បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអង្គភូមិមីងបាទគ្រប់25ខេត្តក្រុងជាទីគោរពជាទីស្រឡាញ់បាទមកដល់ថ្មីខ្ចីញញមួយគ្រឿងទៀតហើយបាទ Toyota Highlander បាទឆ្នាំផលិត2003បាទជាប្រភេទ4ម៉ាស៊ីនបាទប៉ុង1បាទ03ប៉ុង1 4ម៉ាស៊ីនបាទពណ៌ទឹកប្រាក់បាទថ្មីណាស់ពុកម៉ែបងប្អូនអង្គភូមិមីងបាទខ្វះខាត់ពីយូរបាទសូមពុកម៉ែបងប្អូនអង្គភូមិមីងបាទទស្សនាវីដេអូខ្លីមួយជុំជាមួយបងប្អូនតទៅបាទសម្រាប់ពុកម៉ែបងប្អូនអង្គភូមិមីងបាទដែលកំពុងស្វែងរក Highlander ប្រភេទ4ម៉ាស៊ីនបាទអាចមកមូលមួយគ្រឿងនេះយកទៅប្រើប្រាស់បានបាទធានាជូនមកថ្មីណាស់ពុកម៉ែបងប្អូនអង្គភូមិមីងបាទទឹកឆ្នាំឯស៊ីនសឹងតែមួយជុំមកមួយគ្រឿងនេះបាទសបកកង់ថ្មី4គ្រាប់បាទការតុបតែងដោយពុកម៉ែបងប្អូនមើលឃើញក្នុងវីដេអូជាក់ស្ដែងបាទគឺហើយអស់បាទតាំងពីឈ្នន់ជន់ប្រលេចវែងបាទចង្គៀងគុជអ៊ីណុកមកជុំរថយន្តហើយស្រេចបាទ UV ការពារកម្ដៅថ្ងៃក៏បានរៀបចំឲ្យស្រេចអស់ដែរបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពុកមីងជឿទៅប្រើតែម្ដងមកមួយគ្រឿងនេះអត់មានខាតពេលទៅថែមថយអ្វីទៀតទេគឺហើយស្រេចតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពុកមីងចង់ទិញដាច់វាយដូបងរំលោះអាចតាក់ទងបងប្អូនបានបាទចំណែកឯកសារគ្រប់បាទត្រឹមត្រូវស្របច្បាប់បាទអាចកាត់ឈ្មោះបានបាទឈ្មោះខ្មែរបាទ03បាទ4ម៉ាស៊ីនប៉ុង1ពណ៌ប្រាក់បាទចំណែកទីតាំងបងប្អូនបាទនៅរាជធានីភ្នំពេញតាមបណ្ដោយផ្លូវ2004បាទព័ត៌មានលម្អិតភិនភាគឡានបាទសេវាកម្មបរំលោះតម្លៃឡានពុកម៉ែបងប្អូនអាច call សួរឬអាចសាកសួរតាម Telegram លេខទូរស័ព្ទទាំង3ប្រព័ន្ធបាទផ្នែកក្នុងពុកម៉ែបងប្អូនណានេះថ្មីណាស់កលុកកលៀតបាទខ្ចៅខ្យងអត់តន់ត្រូវសោដោះរុះរើបាទខ្ចៅតពលខ្ចៅតបោលគឺនៅសំណុំតែម្ដងបាទមួយគ្រឿងនេះបាទបាទមួយគ្រឿងនេះផងដែរក៏បានបំពាក់នៅកាមេរ៉ាមញ៉េ Android ឲ្យស្រេចបាទអញ្ចឹងពុកម៉ែបងប្អូនជាវទៅប្រើតែម្ដងបាទថ្មីណាស់ពុកស្បែកអញ្ចឹងស្បែកឲ្យស្រេចបាទថ្មីបាទក្នុងក្រៅដូចក្នុងវីដេអូបងប្អូនបង្ហាញអញ្ចឹងបាទកលុកកលៀតបាទគឺថ្មីបាទនេះគូតក្រោយបាទនៅស្គុតស៊ីននៃនៅទាំងអស់បាទតាគៀកណាខ្ចៅដបូលខ្ចៅអីអត់មានដោះរុះរើដូរដបូលដូរអីទេគឺនៅសំណុំតែម្ដងមួយគ្រឿងនេះបាទធានាជូនបាទមិនមានបុកប៉ះកាត់តសោដូរពណ៌ទេបាទធានាជូនចេញពីឃ្លាំងតែម្ដងបាទថ្មីអស់នេះប្លុកកង់ស្រួលណាថ្មីបាទមិនមានបុកមិនមានប៉ះគឺមូលបាទឡាននេះបាទថ្មីណាស់បាទក្រោមបាទអីក៏ថ្មីដែរបាទចង់បងបងចង់ទិញដាច់វាយដូរបោះរំលោះបាទអាចតាក់ទងបងប្អូនបាននៅលេខទូរស័ព្ទទាំង3ប្រព័ន្ធបាទចំណែកទីតាំងនៅរាជធានីភ្នំពេញតាមបណ្ដោយផ្លូវ2004បាទព័ត៌មានលម្អិតពុកម៉ែបងប្អូនអាច call សួរបានបាទនៅលេខទូរស័ព្ទទាំង3ប្រព័ន្ធខាងលើបាទសូមមកបែរអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាផ្នែកឡុកម៉ាស៊ីនបាទថ្មីណាស់បាទធ្នឹមមុខណាបាទខ្ចៅខ្យងក៏នៅ7ពណ៌តែម្ដងបាទស្មាមុខស្មាអីបាទគឺនៅស្អាតសំណុំបាទនេះដបូលអត់មានដោះរុះរើទេគឺនៅសំណុំបាទខ្ចៅថ្ពាល់ខ្ចៅអីបាទថ្មីណាស់បាទចឹងពុកម៉ែបងប្អូនពេញចិត្តរថយន្តមួយគ្រឿងនេះបាទអាចឡើងមកដល់ទីតាំងបងអូនបាទថ្មីណាស់បាទចង់ទិញដាច់វាយដូរបោះរំលោះអាចតាក់ទងបានបាទបាទចុងក្រោយបាទសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្របងប្អូនកន្លងមកបាទពេញចិត្ត Highlander មួយគ្រឿងនេះអាចតាក់ទងបងប្អូនផ្ទាល់បាទសូមអរគុណសូមជម្រាបលាបាទ។